ចាជម្រាបសួរនេះខ្ញុំឈ្មោះសៃរដ្ឋាជានិក្រូនៃសាលាសតៈសាវិយេសួស្ដីកូនកូនទាំងអស់គ្នាចាបាយនិក្រូមួយសប្តាហ៍ហើយតើកូនសុខសប្បាយជាទេចានិក្រូក៏សុខសប្បាយដូចគ្នាដែរអញ្ចឹងកូនដឹងអត់ថាថ្ងៃនេះនិក្រូបង្រៀនមុខវិជ្ជាអ្វីចានិក្រូបង្រៀនមុខវិជ្ជាចម្រៀងណាអញ្ចឹងតើកូនចាំបានអត់ថាមុខវិជ្ជាចម្រៀងរបស់យើងកាលពីសប្តាហ៍មុននិក្រូបានបង្រៀនកូនពីចម្រៀងអ្វីកូនណាចាំបានចាល្អមែនទែនគឺចម្រៀងកខមែនអត់ចាអញ្ចឹងកូនដឹងហើយមែនទេថាអ្នកគ្រូបង្រៀនមតីកម្រិតម៉ាចមធ្យមណាអញ្ចឹងថ្ងៃនេះអ្នកគ្រូមានបទចម្រៀងមួយបទទៀតមកបង្រៀនកូនកូនក៏ប៉ុន្តែមុននឹងច្រៀងអ្នកគ្រូមានរូបភាពមកបង្ហាញកូនសិនហើយឲ្យកូនទីចំណងជើងថាអ្នកគ្រូថ្ងៃនេះអ្នកគ្រូបង្រៀនចម្រៀងអ្វីដល់កូនតោះអញ្ចឹងមើលជុំអ្នកគ្រូទាំងអស់គ្នាកូនមើលរូបនេះរូបអីគេអូរូបវ័យគ្នាណាចាបន្តមើលទៀតអញ្ចឹងកូនមើលបន្តមកទៀតអីគេកូនក្មេងម្នាក់ហើយនិងកូនក្មេងស្រីម្នាក់កឹតកំពុងតែធ្វើអីគេចាគាត់កំពុងតែរេលេងរបស់រោរបស់ហើយគាត់ចែកគ្នាលេងអត់មើលកូនប្រុសម្នាក់នឹងហ៎ចាអត់ទេណាតោះអញ្ចឹងមើលតទៀតកូនមើលនេះកូនក្មេងប្រុសពីរនាក់នេះកំពុងតែធ្វើអ្វីកូនចាគាត់កំពុងតែបតាយបតប់វ័យគ្នាមែនអត់អញ្ចឹងល្អអត់ចាអត់ទេតោះអញ្ចឹងតទៅទៀតនេះកូនមើលមានក្មេងប្រុសម្នាក់ហើយនិងក្មេងស្រីម្នាក់ក្មេងស្រីនឹងដេញតាមចាប់ក្មេងប្រុសនឹងដោយសារក្មេងប្រុសនឹងយកឡានអត់ចែកគាត់លេងឯមែនអត់អញ្ចឹងល្អអត់ចាអត់ល្អទេមែនទេចាតោះមើលរូបមួយទៀតចានេះកូនមើលគាត់ពីរនាក់នេះកំពុងតែធ្វើអីគេប្រឡែងគ្នាឬក៏យ៉ាងម៉េចចាកំពុងតែវ័យគ្នាមែនអត់ចាតោះអញ្ចឹងកូនស្គាល់រូបទាំងអស់នេះហើយអញ្ចឹងកូនធ្វើអញ្ចឹងល្អអត់ចាអត់ល្អទេណាអញ្ចឹងអ្នកគ្រូក៏មានរូបតទៅទៀតឲ្យកូនមើលជាមួយកូនណាប៉កែទាញចាក់ទាញមើលរួចគេណាចាអញ្ចឹងនេះរូបភាពកូនមើលក្មេងប្រុសក្មេងស្រីនេះកំពុងតែលេងគេកូនចាលេងរបស់របស់លេងមែនអត់មានឡានមានតុក្កតាមានកូនកំមុំមានអីផ្សេងផ្សេងទៀតណាតើពួកគេយ៉ាងម៉េចកូនចាគឺពួកគេចេះចែករំលែកគ្នាចេះឲ្យរបស់របរលេងទៅគ្នាទៅវិញទៅទៅមកណាចាតោះមើលទៀតនេះបន្តមកទៀតកូនមើលក្មេងប្រុសក្មេងស្រីនេះគេមានរបស់របរលេងកូនមើលទឹកមុខក្មេងប្រុសក្មេងស្រីហ្នឹងយ៉ាងម៉េចកូនមានដូចមិញអត់ចាអត់ទេគឺពួកគាត់សប្បាយចិត្តដោយសារគាត់មានរបស់របរចេះចែកគ្នាគ្នាលេងមែនទេចាតោះមើលតទៀតនេះចាកូនមើលមើលក្មេងប្រុសក្មេងស្រីនេះកំពុងតែធ្វើអីគេកូនចាគាត់ពួកគាត់កំពុងតែកាត់រូបភាពហើយគាត់ចេះជួយគ្នាទៅវិញទៅមកបន្តមកទៀតគាត់មើលមើលមើលទឹកមុខគាត់មើលកូនយ៉ាងម៉េចដែរចាគឺសប្បាយរីរីករាយមែនអត់ចាចាអញ្ចឹងអ្នកគ្រូមានរូបភាពមួយទៀតមកបង្ហាញកូនចាកូនមើលមើលយ៉ាងម៉េចដែរកូនមើលក្មេងប្រុសក្មេងស្រីទាំងអស់នេះពួកគាត់កំពុងតែសើចសប្បាយមែនអត់ចាសសប្បាយលេងគេកូនចាមានកូនខ្លះក៏លេងតោងកូនខ្លះទៀតក៏យួលតោងហើយកូនខ្លះទៀតក៏អង្គុយលើតុក្កតាដើម្បីលេងហើយកូនមើលទឹកមុខរបស់ពួកគាត់ទាំងអស់នេះតើគាត់សប្បាយអត់ចាសសប្បាយដោយសារមិត្តភក្តិគាត់ចេះចែករំលែកគ្នាគ្នាលេងអញ្ចឹងកូនសាកទីមើលថាថ្ងៃនេះអ្នកគ្រូបង្រៀនបទចម្រៀងអ្វីដល់កូនចាថ្ងៃនេះអ្នកគ្រូបង្រៀនបទចម្រៀងពួកយើងក្មេងក្មេងចាតោះអញ្ចឹងថាតើអ្នកគ្រូទាំងអស់គ្នាចំរៀងពួកយើងក្មេងក្មេងចាម្ដងទៀតចំរៀងពួកយើងក្មេងក្មេងចាអញ្ចឹងកូនចង់ចេះច្រៀងអត់ចាបើចង់ចេះច្រៀងអ្នកគ្រូនឹងច្រៀងឲ្យកូនស្ដាប់ពីរទៅបីដងសិនណាបន្ទាប់មកទៀតអ្នកគ្រូនឹងនាំកូនអានស្រាប់បានអត់ចាពេលអ្នកគ្រូច្រៀងសូមកូនរៀងច្រៀងតាមអ្នកគ្រូតិចតិចផងណាដើម្បីកូនកាន់តែចាប់បានហើយកាន់តែច្រៀងបានពីរោះណាចាតោះអញ្ចឹងស្ដាប់អ្នកគ្រូច្រៀងទាំងអស់គ្នាពួកយើងក្មេងក្មេងយើងលេងយើងកុំឆ្លោះគ្នាព្រោះពួកយើងជាសិស្សសាលាមានវិន័យត្រូវខិនខំសង្សារនឹងពលពៀនីយាយស្ដីចំពួកក្មេងចាស់ប្រុសស្រី
បាទចាស់ដោយពាក្យគួរសមចាចាអញ្ចឹងអ្នកគ្រូជ្រៀងឲ្យកូនស្ដាប់ម្ដងហើយមានអត់ចាអញ្ចឹងអ្នកគ្រូនឹងជ្រៀងឲ្យកូនស្ដាប់ម្ដងទៀតណាបន្ទាប់មកទៀតអ្នកគ្រូនឹងនាំកូនអានបានអត់ចាតោះអញ្ចឹងស្ដាប់អ្នកគ្រូម្ដងទៀតពួកយើងក្មេងក្មេងយើងលេងយើងកុំឈ្លោះគ្នាព្រោះពួកយើងជាសាសាឡាមានវិន័យត្រូវខិនខំសង្សានិងពោលពៀននេះយាយស្ដីចំពោះក្មេងចាំងប្រុសស្រីបាទចាដោយពាក្យគួរសមចាអញ្ចឹងកូនស្ដាប់អ្នកគ្រូច្រៀងហើយហើយមានអត់អញ្ចឹងដោយអ្នកគ្រូច្រៀងអពរុហេអញ្ចឹងអ្នកគ្រូសង្ឃឹមថាកូនកូននឹងច្រៀងពីរោះណាតោះអញ្ចឹងមុននឹងអ្នកគ្រូនឹងនាំកូនច្រៀងអ្នកគ្រូនឹងនាំកូនអានម្ដងមួយឃ្លាសិនណាដើម្បីឲ្យកូនឆាប់ចាំណាតោះអញ្ចឹងអានជុំអ្នកគ្រូទាំងអស់គ្នាពួកយើងក្មេងក្មេងយើងលេងយើងកុំឆ្លោះគ្នាចាតាមម្ដងទៀតពួកយើងក្មេងក្មេងយើងលេងយើងកុំឆ្លោះគ្នាចាតាមបន្តទៀតព្រោះពួកយើងជាសិស្សសាលាមានវិន័យចាម្ដងទៀតព្រោះពួកយើងជាសិស្សសាលាមានវិន័យចាល្អមែនទែនតោះតទៀតត្រូវខិតខំសិក្សានិងពោលពាក្យនិយាយស្ដីចាតោះតទៀតត្រូវខិតខំសិក្សានិងពោលពាក្យនិយាយស្ដីចំពោះក្មេងចាស់ប្រុសស្រីបាទចាដោយពាក្យគួរសមចំពោះក្មេងចាស់ប្រុសស្រីបាទចាដោយពាក្យគួរសមចាអញ្ចឹងអ្នកគ្រូក៏អ្នកគ្រូបាននាំកូនអានហើយហើយមានអត់ហើយអ្នកគ្រូក៏បានច្រៀងឲ្យកូនស្ដាប់ដែរមែនទេចាតោះអញ្ចឹងសូមកូនច្រៀងជាមួយអ្នកគ្រូទាំងអស់គ្នាបានអត់ចាបានមែនទេអ្នកគ្រូដឹងថាកូនអ្នកគ្រូប៉ាកែមែនទេតោះអញ្ចឹងច្រៀងជាមួយអ្នកគ្រូទាំងអស់គ្នាបានអត់ចាតោះអញ្ចឹងអ្នកគ្រូរាប់1 2 3ពួកយើងក្មេងក្មេងយើងលេងយើងកុំឆ្លោះគ្នាព្រោះពួកយើងជាសិស្សសាលាមានវិន័យត្រូវខិនខំសិក្សានិងពោលពាក្យនិយាយស្ដីចំពោះក្មេងចាំងប្រុសស្រីបាទចាស់ដោយពាក្យគួរសមចាតោះអញ្ចឹងជ្រៀងជុំអ្នកគ្រូម្ដងទៀតបានអត់ចាលើកនេះអ្នកគ្រូនឹងជ្រៀងឲ្យរៀងញាប់បន្តិចណាជាមើលកូនណាប៉ាកែចាប់បានណាចាតោះ1 2 3ពួកយើងក្មេងក្មេងយើងលេងយើងកុំឆ្លោះគ្នាព្រោះពួកយើងជាសាសាឡាមានវិន័យត្រូវខិនខំសិក្សានិងពោលពាក្យនិយាយស្ដីចំពោះក្មេងចាំងប្រុសស្រីបាទចាស់ដោយពាក្យគួរសមចាអញ្ចឹងអ្នកគ្រូក៏បានច្រៀងកូនស្ដាប់ដែរមែនអត់ចាអញ្ចឹងអ្នកគ្រូសង្ឃឹមថាកូនកូននឹងរៀនច្រៀងតាមអ្នកគ្រូណាចាអញ្ចឹងមេរៀនអ្នកគ្រូចប់តែប៉ុណ្ណេះក៏ប៉ុន្តែមុននឹងបញ្ចប់អ្នកគ្រូចង់និយាយពីចម្រៀងមួយនេះឲ្យកូនស្ដាប់សិនចាចម្រៀងមួយនេះមានន័យថាយើងក្មេងក្មេងពេលកូនមានរបស់របរលេងសូមកូនចេះចែកមិត្តភក្តិយើងលេងណាចាចាពេលយើងមានរបស់របរលេងគឺយើងត្រូវចេះចែកមិត្តភក្តិយើងលេងណាកុំដណ្ដើមគ្នាអញ្ចឹងគេហៅក្មេងល្អអត់ចាគេហៅក្មេងអត់ល្អទេដោយសារអីកូនទៅដណ្ដើមរបស់មិត្តភក្តិយើងយំមកលេងហើយធ្វើឲ្យមិត្តភក្តិយើងយំវាយគ្នាអីហ្នឹងគេហៅក្មេងល្អអត់ចាអត់ទេណាចាក្មេងល្អគឺយើងចេះគោរពម៉ាក់ប៉ាយាយតា
មិត្តភក្តិយើងពេលយើងមានរបស់លេងអីក៏ដោយសូមកូនចេះចែករំលែកគ្នាលេងចាណាចាអញ្ចឹងជម្រាបអ្នកគ្រូត្រូវបានបញ្ចប់តែប៉ុណ្ណឹងអញ្ចឹងជួបអ្នកគ្រូនៅវីដេអូក្រោយទៀតណាចាសូមអរគុណសូមជម្រាបលា